សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃដូច្នេះសូមតាមដាននិងទស្សនាព័ត៌មានដូចតទៅបាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាគណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននូវព័ត៌មានសិល្បៈមួយចំនួនដែលព័ត៌មានទី1នេះក្រោមចំណងជើងថាក្រោយពេលសម្រាលកូនទី2រួចផនសុផារីទំលាយអារម្មណ៍ពិតចាក់ដោតអ្នកម្ដាយគ្រប់រូបកាលពីពេលថ្មីៗនេះអតីតតារាកំប្លែងដ៏មានសមត្ថភាពអ្នកនាងផនសុផារីសម្រាលកូនស្រីទី2បានទទួលជោគជ័យព្រមទាំងមានសុខភាពល្អហើយមានមុខមាត់គួរឲ្យខ្នាញ់ថែមទៀតផងក្នុងនោះផងដែរបន្ទាប់ពីបានឃើញមុខកូនស្រីទី2រួចមកតារាស្រីរូបនេះនិងស្វាមីបានបង្ហាញនូវស្នាមញញឹមយ៉ាងមានសេចក្តីសុខតែម្ដងមិនតែប៉ុណ្ណោះបើទោះបីជាតារារូបនេះទើបនឹងសម្រាលកូនហើយថ្មីថ្មីក៏ប៉ុន្តែរូបនាងតែងតែបង្ហោះជាហោហែនៅលើបណ្ដាញទំនាក់ទំនងសង្គមជាមួយនឹងស្វាមីនិងកូនបង្ហាញអំពីសុភមង្គលក្នុងគ្រួសារជានិច្ចតែក្រោយពេលសម្រាលកូនមិនបានប៉ុន្មានផងស្រាប់តែមុននេះបន្តិចអ្នកនាងផនសុផារីបានសរសេរសារបង្ហាញអំពីអារម្មណ៍នៃការឆ្លងទន្លេរបស់ខ្លួនយ៉ាងដូចនេះថាពាក្យថាឆ្លងទន្លេបើទោះបីវះកាត់ឬក៏ធម្មជាតិសុទ្ធតែជាការលះបង់បដូរជីវិតប្រឈមមុខនឹងមច្ចរាជគ្រប់ពេលខ្ញុំខ្លាចណាស់មជុលខ្លាចណាស់ស្នាមកំបិតខ្លាចណាស់ការឈឺចាប់ខ្លាចណាស់ថ្នាំពេទ្យក៏ប៉ុន្តែបើទោះបីជាខ្ញុំត្រូវឈឺប៉ុណ្ណាស្នាមមជុលសុសសាច់ប៉ុណ្ណាស្នាមមុខរបួសមួយជីវិតយ៉ាងណាទោះបីខ្ញុំខ្លាចពេទ្យយ៉ាងណាក៏នៅតែពេលមួយដែលខ្ញុំត្រូវក្លាហានហ៊ានលះបង់សូម្បីជីវិតគឺជាពេលដែលខ្ញុំមានឈ្មោះថាជាម្ដាយគ្រប់យ៉ាងគឺដើម្បីកូនចាំណាបងបងបរោះបរោះជាស្វាមីគ្រប់រូបបងកើតមកជាប្រុសគឺសំណាងណាស់ទៅហើយព្រោះមិនចាំបាច់មករដូវមិនចាំបាច់ពពោះចាញ់កូនឬក៏ស្គាល់ការឆ្លងទន្លេដូចជាមនុស្សស្រីទេដូច្នេះសូមបងបងឃើញអំពីការលះបង់មួយនេះរបស់ភរិយាដែលខំបង្កើតកូនឲ្យបងផងកុំទុកប្រពន្ធចោលបើទោះបីមានមនុស្សនៅជុំវិញខ្លួនប៉ុន្មានអ្នកក៏មិនសំខាន់ស្មើទៅនឹងវត្តមានរបស់ស្វាមីដែរការយកចិត្តទុកដាក់មើលថែរបស់បងបងជាកម្លាំងចិត្តតែមួយគត់ដែលភរិយាត្រូវការបំផុតនៅពេលនេះគួរបញ្ជាក់ផងដែរថាការសម្រាលកូនទី2របស់តារាស្រីរូបនេះនាងសម្រាលដោយការវះកាត់តែបើទោះបីយ៉ាងណានៅពេលនេះតារារូបនេះវះកាត់បង្កើតកូនបានដោយសុវត្ថិភាពមិនតែប៉ុណ្ណោះនាងនិងកូនក៏មានសុខភាពល្អហើយមានកម្លាំងរឹងមាំទៀតផងលើសពីនេះទៅទៀតបន្ទាប់ពីសម្រាលកូនរួចតារាស្រីរូបនេះក៏មានស្វាមីតែងតែនៅក្បែរហើយមើលថែនិងផ្ដល់កម្លាំងចិត្តដល់រូបនាងគ្រប់ពេលគួរឲ្យសរសើរបណ្ណនេះគឺជាការបង្ហើសារនៅលើបណ្ដាញទំនាក់ទំនងសង្គមរបស់ផនសុផារីដែលជាអតីតតារាសម្ដែងនិងជាតារាកំប្លែងនៅពេលនេះរូបនាងបានបញ្ចប់អាជីពសិល្បៈហើយដែលងាកទៅធ្វើការរកស៊ីផ្នែកអនឡាញហើយទទួលបានគ្រួសារដ៏មានសុភមង្គលមួយដែលមានកូនចំនួន2នាក់និងមានស្វាមីតាមយកចិត្តទុកដាក់គ្រប់ពេលវេលាបាទដូច្នេះសម្រាប់ព័ត៌មានទី1ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តបាទសូមបន្តមកកាន់ព័ត៌មានទី2ក្រោមចំណងជើងថាកញ្ញាវិរណិតចំណាយទុន 50,000 ដុល្លារបើកហាងលក់សម្លៀកបំពាក់តារាចម្រៀង Sunday កញ្ញាវិរណិតបានដឹងថារូបនាងសម្រាប់ចាត់បើកហាងលក់សម្លៀកបំពាក់មួយកន្លែងដែលមានទីតាំងនៅក្បែរផ្សារស្ទឹងមានជ័យថ្មីដោយចំណាយដើមទុនក្បែរ 50,000 ដុល្លារនាងថានៅពេលនេះហាងនោះកំពុងតែសាងសង់ជិតរួចរាល់ហើយនឹងរៀបចំដេគ័រថែមទៀតដែលយ៉ាងយូរនៅចុងឆ្នាំ2020នេះនឹងរួចរាល់ទោះជាយ៉ាងណាវិរណិតថាគ្មានគម្រោងធ្វើពិធីសម្ពោធធំដុំនោះទេគឺមានតែសម្ពោធហាងជាលក្ខណៈគ្រួសារតែប៉ុណ្ណោះវិរណិតបានដឹងថារូបនាងបានប្រកបមុខរបរក្រៅសិល្បៈលក់សម្លៀកបំពាក់ច្រើនឆ្នាំមកហើយតែកន្លងមកលក់តែតាមអនឡាញទើបនឹងពេលនេះរកទីតាំងបើកហាងតែម្ដងហើយសម្លៀកបំពាក់ទាំងនោះរូបនាងយកមកពីប្រទេសជិតខាងនាងថាហាងរបស់នាងមិនមែនសម្រាប់តែអតិថិជនកាលីបទើបអាចចូលបាននោះទេពោលគឺលក់ក្នុងតម្លៃសមរម្យដែលអ្នកណាក៏ជាអតិថិជនរបស់នាងដែរវិរណិតបានបន្ថែមថាមូលហេតុដែលរូបនាងបើកហាងលក់សម្លៀកបំពាក់ចំរដូវកូវីដ-19 មិនទាន់ស្ងាត់នេះព្រោះរូបនាងគិតថាមិនប៉ះពាល់ដល់ហាងនាងច្រើនទេដោយសារតែទីតាំងនោះអំណោយផលស្រីស្រស់រូបនេះវាចារថានៅពេលកន្លងមកនាងធ្លាប់សាកល្បងរកស៊ីផ្នែក Cosmetic តិចដែរ
តែមិនជោគជ័យដូចជាសម្លៀកបំពាក់ទេទើបសម្រាប់ចិត្តយកមកពង្រឹងអាជីពមួយនេះតែម្ដងវីរនិចមានឈ្មោះដើមថាឆេងស្រីនិចជាអតីត Fresh Seeker លេខ2កាលពីឆ្នាំ2014ហើយរូបនាងជាក្មួយស្រីបង្កើតរបស់តារាចម្រៀងខាន់ចែមផងដែរស្រីស្រស់រូបនេះត្រូវបានម្ដាយតាមជាប់ជានិចទើបគេមិនដឹងថាបរិសរូបណាជាគូស្នេហ៍របស់នាងគណៈពេលដែលកន្លងមករូបនាងធ្លាប់បង្ហាញនូវភាពស្និទ្ធស្នាលគ្នាផ្លែជាមួយនាយចើមរហូតគេសង្ស័យថាពួកគេមានស្នេហាជាមួយគ្នាទៀតផងតែអ្នកទាំងពីរបានច្រានចោលម្ចាស់បតសម័យនេះស្រឡាញ់ស្មោះមិចស្ទៀវតែងវាចាថាបេះដូងរបស់នាងនៅទំនេរហើយនាងថានាយចើមមិនដែលបន្លំគេងចំណេញលើរូបនាងឡើយបើទោះបីជាស្និទ្ធស្នាលគ្នាខ្លាំងក្តីវិរណិចបានបញ្ជាក់ថាបើទោះបីជាពេលនេះ COVID-19 មិនទាន់ស្ងាត់ក៏ប៉ុន្តែរូបនាងត្រៀមចេញបទចម្រៀងស្លូចំនួន3បទនៅចុងខែ11នេះបាទនេះគឺជាការលើកឡើងរបស់វិរណិចដែលជាតារាចម្រៀង Sunday ដោយរូបនាងបញ្ជាក់ថាមុខរបររកស៊ីផ្នែកសម្លៀកបំពាក់នេះគឺមានយូរណាស់មកហើយក៏ប៉ុន្តែរូបនាងមិនទាន់មានហាងពិតប្រាកដដែលទើបនឹងពេលនេះគឺបោះទុន $50,000ដើម្បីបោះបើកហាងផ្ទាល់ខ្លួនក៏ប៉ុន្តែអតិថិជនរបស់នាងមិនកំណត់ថាអ្នកកលីបហើយសូនោះទេរាល់អ្នកដែលប្រើប្រាស់គឺអាចទៅមើលសម្លៀកបំពាក់បានដោយមានតម្លៃសមរម្យតែប៉ុណ្ណោះបាទដូច្នេះសម្រាប់ព័ត៌មានទី2ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តបាទសូមបន្តមកកាន់ព័ត៌មានទី3ក្រោមចំណងជើងថានៅក្មេងសោះឡុងលីគួងមានគណិតបង្កើតចំនួនផ្ទាល់ខ្លួនរកលុយបានមិនណយនោះទេនៅរយៈពេល3ឆ្នាំហើយដែលតារាចម្រៀងពន្លកថ្មីឡុងលីគួងបានចូលប្រឡូកក្នុងវិស័យសិល្បៈហើយនៅពេលនេះក៏ស្រូបទាញប្រជាប្រិយភាពពីអ្នកគាំទ្របានជាច្រើនអ្វីដែលចាប់អារម្មណ៍តារាវ័យក្មេងរូបនេះបានបង្កើតក្រុមតន្ត្រីផ្ទាល់ខ្លួនសម្រាប់ទទួលច្រៀងក្នុងកម្មវិធីនានាទៀតផងឡុងលីគួងបានបង្កើតក្រុមតន្ត្រីផ្ទាល់ខ្លួនដែលមានឈ្មោះថា LK Band និងមានទីតាំងនៅខេត្តតាកែវដែលជាស្រុកកំណើតផ្ទាល់ខ្លួនតែម្ដងមានការលើកសរសើរពីសំណាក់មហាជនថានៅក្មេងសោះតែឡុងលីគួងចេះមានគំនិតបង្កើតមុខរបរផ្ទាល់ខ្លួនសម្រាប់ចិញ្ចឹមគ្រួសារពិតជាគួរឲ្យសរសើរខ្លាំងណាស់ខ្លះទៀតក៏បានជូនពរឲ្យក្រុមតន្ត្រីរបស់តារាវ័យក្មេងម្នាក់នេះកាន់តែទទួលបានជោគជ័យអ្វីត្បិតតែมันបានទទួលពាននៅក្នុងកម្មវិធី The Voice Kids Cambodia កាលពីឆ្នាំ2017ក៏ពិតមែនតែតារាចម្រៀងវ័យក្មេងរូបនេះក៏ទទួលបានប្រជាប្រិយភាពមិនធម្មតាដែរបើគិតរហូតមកទល់នឹងពេលនេះឡុងលីគួងមានបទចម្រៀងផ្ទាល់ខ្លួនជាច្រើនបទហើយក៏មានការលើកសរសើរពីសំណាក់មហាជនថាកាន់តែធំឡុងលីគួងក៏មានមុខមាត់ស្រស់សង្ហាជាពិសេសក្មេងដែលរស់រាយគួរឲ្យស្រឡាញ់ទៀតផងបាននេះគឺជាតារាមួយរូបនៅក្នុងចំណោមបាទអ្នកដែលចូលប្រឡងក្នុងកម្មវិធីលំដាប់អន្តរជាតិផ្នែកកូម៉ានៅទូរទស្សន៍ហងមាសជាច្រើនអ្នកគឺឡុងលីគួងហាក់បីដូចជាលេចធ្លោដោយនៅពេលនេះគឺមានចំនួនក្រៅសិល្បៈទាំងដែលខ្លួននៅក្មេងទៀតផងបាទយើងក៏សង្ឃឹមថាឡុងលីគួងនឹងទទួលបានជោគជ័យនៅក្នុងអាជីពមួយនេះព្រោះថារូបគេដោយមួយរយៈចុងក្រោយនេះគេឃើញឡុងលីគួងសកម្មមែនទែននៅក្នុងការបញ្ចេញបទចម្រៀងជាមួយនឹងបាទតារាចម្រៀងក្នុងព្រឹត្តិការណ៍ជាពិសេសទៅទៀតនោះគឺតារាចម្រៀងផ្នែកយុវវ័យគឺលោក Step តែម្ដងហើយឃើញថាទទួលបានជោគជ័យមិនធម្មតាឡើយបាទដូច្នេះសម្រាប់ព័ត៌មានទី3ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តបាទសូមបន្តមកកាន់ព័ត៌មានទី4ក្រោមចំណងជើងថាអតីតតារាសម្ដែងពេជ្រភិរុនអាយុក្បែរ70ឆ្នាំទៅហើយក៏ប៉ុន្តែនៅតែសង្ហាមានការភ្ញាក់ផ្អើលនិងចាប់អារម្មណ៍ជាខ្លាំងក្រោយពេលឃើញរូបភាពរបស់អតីតតារាសម្ដែងកាលពីចំនួនទស្សវត្សទី90គឺលោកពេជ្រភិរុនជាអតីតស្វាមីរបស់អ្នកស្រីអំពរទេវីដែលនៅតែមានរូបរាងស្រស់សង្ហាបើទោះបីជារូបលោកមានវ័យក្បែរ70ឆ្នាំទៅហើយក៏ដោយបើតាមការបង្ហោះរបស់តារាចម្រៀងស៊ីណូដំផល្លាបានឲ្យដឹងថាអតីតតារាសម្ដែងពេជ្រភិរុនមានវ័យ67ឆ្នាំហើយតែបើពិនិត្យតាមរូបសម្រស់និងរូបរាងរបស់រូបលោកគឺស្ទើរតែមិនជឿថាអតីតតារាសម្ដែងរូបនេះមានវ័យច្រើនបែបនេះនោះទេលោកនៅតែមានរូបរាងស្រស់សង្ហាហើយស្ទីលនៃការតុបតែងខ្លួនក៏កលីបទៀតផងអ្នកដែលគ្រប់គ្រងការសម្ដែងរបស់លោកកាលពីជាង20ឆ្នាំមុនសពតែភ្ញាក់ផ្អើលគ្រប់គ្នាព្រោះមនឹកស្មានថាលោកមានវ័យច្រើនហើយពូកែថែរក្សាសម្រស់បានក្មេងបែបនេះសោះ
ខ្លះបានលើកឡើងថាបើមិនប្រាប់ស្មានថាវ័យ50ឆ្នាំនោះទេគួរបញ្ជាក់ផងដែរថាលោកពេជ្រភិរុនធ្លាប់ជាអតីតស្វាមីអ្នកស្រីអម្ពរទេវីតែក្រោយមកអ្នកទាំងពីរក៏បានចែកផ្លូវគ្នាដោយបន្សល់នៅកូនប្រុសស្រីចំនួន2រូបដែលកំពុងតែរស់នៅសហរដ្ឋអាមេរិកជាមួយអ្នកស្រីចែកផ្លូវគ្នាក៏ពិតមែនក៏ប៉ុន្តែអ្នកទាំងពីរនៅតែរាប់អានគ្នាដដែលយ៉ាងណាមិញនៅពេលដែលអ្នកស្រីអម្ពរទេវីមកស្រុកខ្មែរថតរឿងលោកពេជ្រភិរុនគឺជាអ្នកច្នៃម៉ូដសម្លៀកបំពាក់យ៉ាងស្រស់ស្អាតដល់អតីតភរិយារបស់ខ្លួនផងដែរបាទនេះគឺជារូបភាពកាលពីនៅវ័យដែលស្រស់ស្អាតខ្លាំងហើយនៅពេលបច្ចុប្បន្ននេះបើប្រៀបធៀបទៅលោកពេជ្រភិរុនហាក់បីដូចជាមិនប្រែប្រួលសម្រស់ខ្លាំងប៉ុន្មាននោះទេបើប្រៀបធៀបទៅនឹងតារាជើងចាស់មួយចំនួនដែលមានវ័យស្របាលទៅនឹងរូបលោកបាទដូច្នេះសម្រាប់ព័ត៌មានទី4ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel ព័ត៌មានតារានិងចុងក្រោយសូមជូនពរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង